សូមជូនរឿងបរិសុទ្ធចិត្តខោខៅនិងផលនៃការតបស្នងភាកបញ្ចប់មិនយូរប៉ុន្មានថ្ងៃកាត់ក្តីរបស់គាត់ក៏មកដល់ដោយអ្នកកាត់ក្តីបានសម្រេចថាគាត់ត្រូវតែទទួលទោសប្រហារជីវិតពីបាត់សម្លាប់មនុស្សពីព្រោះគាត់គ្មានសាក់សីណាម្នាក់មកអះអាងឲ្យមកជួយការពារគាត់នោះទេមិនបងអង្គយូបរិសុទ្ធជាអ្នកកាប់សាច់ក៏បានសូមឱកាសជាលើកចុងក្រោយនៅក្នុងការនិយាយបកស្រាយពីអ្វីដែលគាត់បានជួបពេលនោះអ្នកកាត់ក្តីនិងអ្នករត់គ្នាក៏ស្ងាត់ហើយព្រមស្ដាប់រូបគាត់បកស្រាយដោយក្តីដឹងកំហុសនិងការសោកស្ដាយគាត់ក៏បាននិយាយទាំងទឹកភ្នែកយ៉ាងដូចនេះថាអោព្រះជាម្ចាស់អ្នកពិតជាមហាដឹងនិងមហាអនិច្ចស្រឡាញ់ជាការពិតខ្ញុំជាមនុស្សអាក្រក់ខ្លាំងណាស់ខ្ញុំសំតែទទួលនៅបាបកម្មបែបនេះជាយូរមកហើយតែតាមពិតខ្ញុំចាស់តែកិច្ចវេះហើយគិតថាវាគ្រាន់តែជារឿងអតីតកាលប៉ុណ្ណោះអ្នករាប់គ្នាអាចដាក់ទោសខ្ញុំបានខ្ញុំលែងកិច្ចវេះទៀតហើយខ្ញុំពិតជាបានសម្លាប់មនុស្សពិតមែនប៉ុន្តែមិនមែនជានារីម្នាក់នេះទេខ្ញុំបានឃើញនារីនៅក្នុងសភាពមួយដែលដេកស្ដុកស្ទឹងហើយពោពេញទៅដោយឈាមនៅលើខ្លួនប្រាណខ្ញុំគ្រាន់តែមានគំនិតចង់ជួយគេប៉ុណ្ណោះប៉ុន្តែស្រាប់តែមានអ្នកផ្សេងមកឃើញគាត់នៅក្នុងសភាពកំពុងកាន់កំបិតនោះទៅវិញដែលក្តីមានជំនឿទៅលើអល់ឡោះជាម្ចាស់និងសូមសម្បត្តិជាមួយពាក្យសម្ដីចਿੰងពីខ្ញុំអស្មោះត្រង់ខ្ញុំសូមសារភាពថាកាលពីប៉ុន្មានឆ្នាំកន្លងទៅខ្ញុំមិនមែនជាអ្នកកាប់សាច់លក់នោះទេតែខ្ញុំជាអ្នកចម្លងដោះមីរុបនៅថ្ងៃមួយគឺមានស្ត្រីដ៏ស្រស់ស្អាតមួយរូបបានមកធ្វើដំណើរជាមួយគាត់ហើយមានកូនប្រុសមួយរូបមកជាមួយដែរដាច់ក្តីចាប់ចិត្តនិងឃើញភ្លាមស្រឡាញ់ភ្លេតគាត់ក៏មានបំណងចង់យកនាងធ្វើជាដៃគូតែត្រូវនាងបដិសេធពេលនោះគាត់ក៏បានគំរាមនឹងថាបើអ្នកមិនព្រមស្រឡាញ់ខ្ញុំទេនោះជាការពិតក៏របស់អ្នកនឹងត្រូវស្លាប់នៅក្នុងទឹកនេះនារីនោះក៏នៅតែមិនព្រមហើយគាត់បានចាប់ក្មេងនោះជ្រមុជទឹកក្នុងទឹកធ្វើឲ្យក្មេងមានការពិបាកដកដង្ហើមហើយគាត់ធ្វើបែបនេះជាច្រើនដងរហូតដល់ក្មេងត្រូវដាច់ដង្ហើមនារីរូបនោះក៏ខឹងបានស្ទុះទៅវាយគាត់ដែលធ្វើឲ្យគាត់ជ្រុលដៃសម្រាប់នាងនៅពេលនោះដូចគ្នាបន្ទាប់ពីកើតមានរឿងហេតុបែបនេះគាត់ក៏បានរត់គេចខ្លួនហើយជប់ប្រកបមុខរបរនោះទៀតហើយក៏បានមករស់នៅភូមិផ្សេងជាមួយមុខរបរថ្មីហើយគាត់គិតថាគាត់ច្បាស់ជារឿងខ្លួនហើយនឹងគ្មាននរណាម្នាក់ធ្វើអ្វីគាត់បាននោះទេបន្ទាប់ពីស្ដាប់នៅរឿងរ៉ាវចប់ហើយនោះអ្នករកគ្នាពិតជាមានការស្រិតចិត្តជាខ្លាំងប៉ុន្តែទោះជាយ៉ាងណាគាត់ក៏នៅតែមិនអាចរួចផុតពីទោសដែលគាត់បានប្រព្រឹត្តនោះឡើយអ្នកកាត់ក្តីបានសម្រេចថាដោយការដឹងកំហុសហើយព្រមសារភាពទោសជាមួយកັບជារលឹកបែបនេះគឺគាត់ត្រូវបានបដិសេធប្រហារជីវិតឲ្យជាប់គុកអស់មួយជីវិតតែម្ដងក្នុងពេលដែលគាត់នៅក្នុងគុកគាត់ត្រូវទទួលរងនៅទារុណកម្មយ៉ាងធ្ងន់ធ្ងរត្រូវធ្វើការទាំងថ្ងៃទាំងយប់ប៉ុន្តែគាត់ក៏មិនដែលភ្លេចសារភាពទោសទៅកាន់អល់ឡោះជាម្ចាស់ឡើយគាត់តាំងតែទូអានឹងសូមអភ័យទោសពីត្រង់ក៏ដូចជាថ្វាយបង្គំផ្សេងផ្សេងជាការពិតណាស់អល់ឡោះជាម្ចាស់មហាដឹងមហាអនិច្ចស្រឡាញ់អ្នកគំគិតថាទង្វើដែលអ្នកបានធ្វើអាក្រក់នេះពេលកន្លងមកហើយអាចរួចខ្លួនឲ្យសោះអល់ឡោះជាម្ចាស់មហាដឹងលើសពីអ្វីដែលអ្នកនឹកស្មានមិនដល់អ្វីដែលអ្នកបានសាងអ្នកនឹងទទួលបាននៅអំពើនោះ
អំពើល្អតបស្នងវិញដោយអំពើល្អរីឯអំពើអាក្រក់ក៏តបស្នងមកវិញដោយអំពើអាក្រក់ដូចគ្នាប៉ុន្តែចូលអ្នកប្រញាប់ប្រញាល់សារភាពនៅកំហុសឆ្គងដែលអ្នកបានធ្វើឲ្យលឿនបំផុតអល់ឡោះស្រឡាញ់អ្នកដែលដឹងកំហុសហើយមិនត្រឡប់ទៅធ្វើនៅទង្វើទាំងនោះវិញម្ដងទៀត Amazon ទឹកផ្លែឈើពិតពីធម្មជាតិឆ្ងាញ់គ្រប់ដំណក់ស្រស់ស្រាយគ្រប់ពេលវេលាទំនាក់ទំនងជាឧត្តមនារី097 57 31 381កាហ្វេអាលីប្រុន5 in 1រួមផ្សំដោយតុងកាត់អាលីនិងយិនសិនបំបត្តិភាពនៃហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី